ลูกแจ็คมาอายุ50ឆ្នាំដែលជាស្ថាបនិកនៃក្រុមហ៊ុន Alibaba Group នៅប្រទេសចិននាពេលបច្ចុប្បន្ននេះនៅថ្ងៃទី19ខែ9ឆ្នាំ2014ជាមួយនឹងការបោះទុនចូលសារភាគហ៊ុនជាសាធារណៈលើកដំបូងដែលធំជាងគេបំផុតក្នុងប្រវត្តិសាស្ត្រអាមេរិកបានឲ្យដឹងថាការងាររបស់គាត់ពេលនេះត្រូវបានបំផុសគំនិតចេញពីតួអង្គខ្សែភាពយន្ត Hollywood ដ៏ល្បីក្នុងរឿង Forrest Gump ខ្ញុំចូលចិត្តបរិសម្នាក់នេះនៅពេលណាដែលមានការខកចិត្តខ្ញុំបានមើលរឿងនោះលោក Jack Ma បានឲ្យដឹងនៅក្នុងបទសម្ភាសជាមួយស្ថានីយ៍ទូរទស្សន៍ CNBC រហូតដល់ឥឡូវលោកមើលរឿងនេះប្រហែល10ដងប្រធានក្រុមហ៊ុន Alibaba បាននិយាយថាមេរៀនដែលគាត់បានរៀនពី Forrest Gump គឺបើទោះបីអ្វីគ្រប់យ៉ាងត្រូវបានផ្លាស់ប្ដូរតែអ្នកនៅតែជាអ្នកខ្ញុំនៅតែជាខ្ញុំ15ឆ្នាំមុននៅពេលដែលខ្ញុំរកប្រាក់បានជារៀងរាល់ខែត្រឹមតែ20ដុល្លារអាមេរិកខ្សោយគណិតវិទ្យាប្រឡងមហាវិទ្យាល័យធ្លាក់2ដងលោកចែកម៉ាកើត2ឆ្នាំមុនបដិវត្តវប្បធម៌ចិនចាប់ផ្ដើមនៅហាងចៅក្រុងដែលមានប្រជាជន 8.7 លាននិងមានបឹងស្រស់ស្អាតជាច្រើនឪពុកម្ដាយរបស់លោកជាអ្នកសម្ដែងរបាំប្រពៃណីយោងតាមកាសែត China Daily ឪពុកម្ដាយលោកមិនបានរៀនសូត្រខ្ពង់ខ្ពស់ទេឪពុកពឹងលើប្រាក់ចូលនិវត្តន៍40ដុល្លារក្នុងមួយខែដើម្បីចិញ្ចឹមគ្រួសារចំណែកបើតាម BBC បានឲ្យដឹងថាកាលនៅរៀនលោកម៉ារៀនខ្សោយគណិតវិទ្យាតែពូកែភាសាអង់គ្លេសលោកច្រើននាំភ្ញៀវបរទេសទៅតាមកន្លែងផ្សេងៗក្នុងក្រុងលោកម៉ាប្រឡងធ្លាក់មហាវិទ្យាល័យ2លើកទី3បានជាប់ក្រោយពេលបញ្ចប់ការសិក្សាជំនាញភាសាអង់គ្លេសនៅសាលាហាងចៅឆ្នាំ1988លោកក៏បានបង្រៀនភាសាអង់គ្លេសជាច្រើនឆ្នាំនៅវិទ្យាស្ថានបច្ចេកវិទ្យាអគិសនីហាងចៅជាមួយចំណូល12ដុល្លារក្នុងមួយខែក្នុងបទសម្ភាសជាមួយទូរទស្សន៍ CNN លោកម៉ាបានឲ្យដឹងថាលោកបានប្រើអ៊ីនធឺណិតលើកដំបូងនៅឆ្នាំ1995ក្នុងដំណើររយៈពេលខ្លីទៅកាន់ Seattle សហរដ្ឋអាមេរិកលោកបាននិយាយថាខ្ញុំរកពាក្យបៀនៅលើ Yahoo យ៉ាងឆាប់រហ័សជាមួយបណ្ដាញកុំព្យូទ័រទូទាំងពិភពលោកសម្រាប់លើកដំបូងដោយប្រើអ៊ីនធឺណិតខ្ញុំគិតថានេះជាអ្វីដែលនឹងផ្លាស់ប្ដូរពិភពលោកនេះហើយនឹងផ្លាស់ប្ដូរប្រទេសចិនផងដែរក្រោយមកទៀតលោកបានបង្កើតក្រុមហ៊ុនអ៊ីនធឺណិតដំបូងរបស់ខ្លួនលើបណ្ដាញមួយដែលគេហៅថា China Page ប៉ុន្តែប៉ុន្មានឆ្នាំក្រោយមកត្រូវបានបោះបង់ចោលបន្ទាប់ពីរដ្ឋាភិបាលបង្ខំឲ្យបណ្ដាក់ទុនរួមគ្នាជាមួយសហគ្រាសគ្រប់គ្រងដោយរដ្ឋក្នុងឆ្នាំ1999នៅក្នុងផ្ទះល្វែងមួយនៅខេត្តហាងចៅជាមួយមិត្តភក្តិ17នាក់ទៀតលោកម៉ាបានបង្កើតក្រុមហ៊ុន Alibaba ក្នុងចំនួនទឹកប្រាក់ 60,000 ដុល្លារនៅពេលនោះពាណិជ្ជកម្មអេឡិចត្រូនិកគឺជាគំនិតមិនច្បាស់លាស់នៅក្នុងប្រទេសចិនខ្ញុំហៅខ្លួនឯងថាមនុស្សខ្វាក់ម្នាក់ជិះសត្វខ្លាខ្វាក់15ឆ្នាំក្រោយមកក្រុមហ៊ុន Alibaba ក្លាយជាក្រុមហ៊ុនអ៊ីនធឺណិតយក្សហើយលោកម៉ាត្រូវបានគេចាត់ថ្នាក់នៃមនុស្សដែលមានបំផុតនៅប្រទេសចិននៅថ្ងៃទី19ខែ9ក្រុមហ៊ុន Alibaba ចូលរួមពាណិជ្ជកម្មផ្សារហ៊ុននៅញូវយ៉កដោយមានតម្លៃចាប់ផ្ដើម68ដុល្លារក្នុងមួយហ៊ុនប៉ុន្តែវាត្រូវបានកើនតម្លៃដល់ទៅ 92.7 ដុល្លារដែលអ្នកវិនិយោគជាច្រើនសង្ឃឹមថានឹងទទួលបានប្រយោជន៍ពីថ្នាក់កណ្ដាលការកើនឡើងរបស់ប្រទេសចិនពេលនោះលោកចាក់ម៉ាបានក្លាយជាបុរសដែលមានជាងគេបំផុតនៅប្រទេសចិនបើយោងតាមសន្ទុះមហាសេដ្ឋីរបស់ Bloomberg លោកម៉ាជាម្ចាស់ទ្រព្យ 21.9 លានលោកមានភាគហ៊ុន 9% នៅក្នុងក្រុមហ៊ុន Alibaba លោកម៉ាបាននិយាយថាក្រុមហ៊ុន Alibaba បានផ្ដោតលើវិស័យការគ្រប់គ្រងអាជីវកម្មខ្នាតតូចក្រុមហ៊ុន Alibaba នឹងចំណាយប្រាក់ 21.8 លានដុល្លារទទួលបានពី IPO នេះដើម្បីសម្រេចគោលដៅល្អប្រសើរជាងមុនលោកម៉ាបានប្រាប់ Bloomberg អ្វីដែលអាចជួយឲ្យអាជីវកម្មខ្នាតតូចកើនឡើងយើងកំពុងពិចារណាThank you.
ើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីណាឬទេសូមបំផុតថានចូលទៅកាន់ Channel Teacher ខ្មែរព្រោះអនុវត្តទៅតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច